ខ្ញុំនឹងធ្វើការ giveaway តុក្កតាកាពីបារ៉ាទាំងអស់នេះចង់យកមួយណាក៏បានដែរនិង giveaway បន្ទប់គេង one night stay ជាមួយនឹង ticket ចូលមកមើលកាពីបារ៉ាចំនួន20 ticket ដោយសារតែឥឡូវហ្នឹង Facebook page របស់ខ្ញុំទទួលបាន follower ចំនួន 43K ហើយអញ្ចឹងខ្ញុំគិតថាខ្ញុំគួរតែមានអីមួយឲ្យអ្នកទាំងអស់គ្នាវិញអញ្ចឹងទាំងអស់នេះគឺជា gift សម្រាប់អ្នកដែល follow page របស់ខ្ញុំហើយដើម្បីបាន gift ទាំងអស់នេះគឺស្រួលខ្លាំងមែនទែនខ្ញុំអត់លេងឲ្យអ្នកទាំងអស់គ្នាពិបាកញ៉ៃញ៉ៃអីទេគ្រាន់តែចូលទៅកាន់វីដេអូដែលអ្នកទាំងអស់គ្នាកំពុងតែមើលនេះនៅក្នុង Facebook page របស់ខ្ញុំហើយចូល comment អីក៏បានដែរចង់ comment ជារូប comment ជា meme ចង់ mention ពួកម៉ាអីក៏បានដែរឲ្យតែសមរម្យហើយ comment ដែលទទួលបាន react ច្រើនជាងគេនឹងក្លាយជាអ្នកឈ្នះហើយសម្រាប់អ្នកឈ្នះខ្ញុំនឹងប្រកាសនៅថ្ងៃទី30ខែ3នេះតែម្ដងហើយអ្នកឈ្នះទី1នឹងទទួលបានការស្នាក់នៅចំនួនមួយយប់នៅក្នុង Hotel Casa de Capybara នេះហើយយើងអាចគេងបានចំនួនគ្នា2នាក់ហើយកាន់តែពិសេសចង់មកគេងថ្ងៃណាក៏បានដែរចង់គេងថ្ងៃចូលឆ្នាំខាងមុខនេះក៏បានឲ្យតែបន្ទប់គេតនេអ្នកទាំងអស់គ្នាអាចរើសថ្ងៃបានតាមចិត្តឈ្នះទី2នឹងទទួលបានតុក្កតា Capybara ដ៏ខ្ជូតនេះចំនួន1ចង់យកមួយណាក៏បានដែរអាចរើសបានតាមចិត្តដូចគ្នាហើយអ្នកបន្តទៀតចំនួន10នាក់នឹងទទួលបានសំបុត្រ free ចូលមើលសត្វ Capybara ម្នាក់ចំនួន2សំបុត្រសរុបទាំងអស់មានចំនួន20សំបុត្រហ្នឹងខ្ញុំចង់ឲ្យអ្នកឈ្នះម្នាក់ចំនួន2ដោយសារតែអត់ចង់ឲ្យតលេងនៅកន្លែងហ្នឹង lonely ពេកហើយសម្រាប់ deadline សំបុត្រហ្នឹងអ្នកទាំងអស់គ្នាអាចចូលទៅមើលពីថ្ងៃឈ្នះរង្វាន់នេះរហូតដល់ថ្ងៃទី30ខែមេសាឆ្នាំ2026ជាទូទៅបើអ្នកទាំងអស់គ្នាចង់ចូលទៅមើលកាពីបារ៉ានេះអ្នកទាំងអស់គ្នាត្រូវទិញគូប៉ុងចំនួន5ដុល្លារព្រោះថានៅក្នុងហ្នឹងគេមានលក់ drink លក់របស់ញ៉ាំហើយមាន merchandise កាពីបារ៉ាសឹងតែគ្រប់ម៉ូដជាពិសេសអ្នកទាំងអស់គ្នាអាចទិញចំណីនិងចូលទៅលេងជាមួយនឹងកាពីបារ៉ាហ្នឹងក៏បានដែរអញ្ចឹងកុំភ្លេចណាចូលទៅ comment លេខខាងក្រោមវីដេអូនេះផងណា Bye.